ជាធម្មតាអ្នកប្រើប្រាស់គ្រាប់ពូជស្រូវរក្សាទុកផ្ទាល់ខ្លួនឬទិញពីប្រភពខាងក្រៅតាមពិតទៅការប្រើប្រាស់គ្រាប់ពូជស្រូវដែលមានប្រភពច្បាស់លាស់អាចជួយផលិតកម្មឲ្យមានភាពល្អប្រសើរប្រសិនបើអ្នកប្រើប្រាស់គ្រាប់ពូជស្រូវរក្សាទុកផ្ទាល់ខ្លួនច្រើនដងនោះផលិតកម្មនឹងធ្លាក់ចុះហើយរុក្ខជាតិងាយកើតជំងឺទៀតផង តើអ្នកស្គាល់គ្រាប់ពូជស្រូវដែលផលិតតាមប្រព័ន្ធបកកពដែរឬទេបកកពជាប្រព័ន្ធធានាគុណភាពពូជដំណាំត្រូវបានបង្កើតឡើងដើម្បីធានាក្នុងការផលិតនៅគ្រាប់ពូជស្រូវថ្នាក់វិញ្ញាបនបត្រដែលមានគុណភាពខ្ពស់ចក្ខុវិស័យនៃប្រព័ន្ធបកកពប្រភេទអង្គរក្រអូបកម្ពុជាគឺជាអង្គរល្អជាងគេនៅក្នុងពិភពលោកយើងនេះ អង្គរមើលក៏ស្រូវរបស់កម្ពុជានិយាយឲ្យចំទៅគឺគាត់មិនទាន់បានប្រើប្រាស់គ្រាប់ពូជសុទ្ធដែលមានគុណភាពល្អយើងក៏បាននឹងកំពុងធ្វើការយ៉ាងជិតស្និទ្ធជាមួយគម្រោងដែលមានឈ្មោះថាគម្រោងជំរុញប្រតិកម្មនិងការប្រើប្រាស់គ្រាប់ពូជស្រូវដែលឧបត្ថម្ភដោយចៃការហើយទន្ទឹមនឹងនេះក៏យើងបាននឹងកំពុងសហការជាមួយគម្រោងកាវ៉ា គ្រាប់ពូជស្រូវដែលផលិតតាមប្រព័ន្ធបកកពខុសពីគ្រាប់ពូជស្រូវដែលកសិកររក្សាទុកផ្ទាល់ខ្លួនដោយសារតែគ្រាប់ពូជស្រូវបកកពត្រូវបានផលិតឡើងដោយមានការត្រួតពិនិត្យនិងគ្រប់គ្រងគុណភាពដោយអគ្គនាយកដ្ឋានកសិកម្មនិងមន្ទីរកសិកម្មខេត្តរុក្ខាប្រមាញ់និងនេសាទដែលមានអត្រាកោតជំងឺស្មៅហាមឃាត់និងពូជលីក្នុងគ្រាប់ពូជតិចតួចបំផុត ជាការសន្និដ្ឋានវិញការប្រើប្រាស់គ្រាប់ពូជស្រុតដែលទទួលបានពីការត្រួតពិនិត្យនិងបញ្ជាក់គុណភាពត្រឹមត្រូវទៅតាមប្រព័ន្ធធានាគុណភាពរបស់យើងនេះនឹងផ្ដល់ផលប្រយោជន៍សំខាន់ៗទិញមកហ្នឹងគឺថាពីពូជហ្នឹងពូជសាំងក្អប់និងពូជកម្មនោះគឺថាខ្ញុំពិនិត្យមើលទៅគឺថាអត់មានដូចជាអ្វីដូចសម្រាមឬក៏ មកផ្កាឈើឬក៏មានកំតិកកំទីលីលំគឺថាដូចគ្មានបាទវាដុះប្រឡងឡើងគឺថាបានស្មើដុះទាន់គ្នាឆ្នៃទៅទីអង្គទៅទុកហូបទៅក៏វាមានល្អរលូនអត់មានចុងអត់ស្ូវមានកំតិចបាទគឺថាសុទ្ធល្អតាខ្ញុំយកមកលក់នេះរយៈពេល 3 ឆ្នាំហើយកសិករចូលចិត្តមកទិញយកទៅប្រើច្រើន ជាយោបល់ចុងក្រោយខ្ញុំសូមអំពាវនាវទៅដល់ប្រជាកសិករយើងទាំងអស់បាទចូលរួមនៅក្នុងសកម្មភាពផលិតគ្រាប់ពូជស្រូវដែលមានគុណភាពល្អហើយនឹងប្រើប្រាស់គ្រាប់ពូជស្រូវដែលមានគុណភាពល្អសម្ដៅបង្កើនទិន្នផលផងធានាបាននៅគុណភាពស្រូវអង្គររបស់យើងផងនិងអាចធានាបាននៅ កិត្តិយសអង្គរនៅលើទីផ្សារជាតិនិងអន្តរជាតិហើយនឹងរក្សាបាននៅតម្លៃនៅលើទីផ្សារអន្តរជាតិផងដែរតាមរយៈការប្រើប្រាស់គ្រាប់ពូជស្រូវបកកពកសិករនឹងទទួលបានទិន្នផលខ្ពស់ស្រូវចំណីដែលមានគុណភាពងាយស្រួលរកទីផ្សារនិងទទួលប្រាក់ចំណេញខ្ពស់ ដូច្នេះអ្នកគួរតែទិញគ្រាប់ពូជស្រូវបកកពកមកប្រើប្រាស់សម្រាប់ផលិតស្រូវចំណី